ស្តុកថ្មីទៀតហើយស្តុកថ្មីទៀតហើយពុកម៉ែបងប្អូនអតិថិជនជាទីស្រឡាញ់ទាំងអស់គ្នាថ្ងៃនេះមានរថយន្តចូលស្តុកថ្មីទៀតហើយពុកម៉ែបងប្អូនប្រភេទ Ford Ranger Voltra ឆ្នាំផលិត2022កម្លាំងម៉ាស៊ីន 2.0 Bike to Bow ពុកម៉ែបងប្អូន Ford Ranger Voltra មកគ្រឿងនឹងគឺធានាជូនពុកម៉ែបងប្អូនយើងគឺថ្មីខ្លាំងមែនតែនពុកម៉ែបងប្អូនណាធានាជូនថាស្អាតខ្លាំងតែម្ដងអញ្ចឹងពុកម៉ែបងប្អូនស្រឡាញ់ប្រភេទម៉ាស៊ីនទូចបាយធ្វើបោអាចមកយក22មកគ្រឿងនេះទៅប្រើប្រាស់បានធានាជូនគឺថ្មីខ្លាំងមែនតែនប្រើបាន 20,000 គីឡូទេនិយាយរួមឡានមកគ្រឿងនេះពុកម៉ែបងប្អូនគ្រាន់តែទិញទៅចាក់តែមកសុទ្ធប្រើបានតែម្ដងព្រោះដូចថាអត់មានចំណាយលុយរៀបចំអីទៀតទេព្រោះដូចថាស្អាតស្រាប់ហើយអញ្ចឹងពុកម៉ែបងប្អូនយើងទិញលុយសុទ្ធក៏បានបង់រំលោះក៏បានឬក៏យករថយន្តចាស់មកវាយដូរយករថយន្តថ្មីមកគ្រឿងនេះក៏បានដែរបងមនុស្សចូលរួមមុនត្រឹមតែ 20% ទេពុកម៉ែបងប្អូនណាត្រឹមតែ 20% ទេរយៈពេលបងមានរហូតដល់6ឆ្នាំពុកម៉ែបងប្អូនណាធានាឡានអត់ប៉ះអត់បុកអត់កន្លាប់កាត់តទឹកថ្នាំស៊ីនចេញពីឃ្លាំងផ្ទាល់ហើយក៏ធានាម៉ាស៊ីនប្រអប់លេខជូនពុកម៉ែបងប្អូនយើងរយៈពេល3ខែពេញតែម្ដងពុកម៉ែបងប្អូនណាមកគ្រឿងនេះ022ពណ៌អសទើបតែចូលស្តុកក្តៅក្តៅថ្មីថ្មីទេអញ្ចឹងពុកម៉ែបងប្អូនឯគាត់ស្រឡាញ់22ម៉ាស៊ីនតូចមករស់រាន់មកដល់ទីតាំងមកណារត់សាក់ឡើងប៉ុងមើលម៉ាស៊ីនជើងក្រមរត់សាក់ធ្វើតេស្តម៉ាស៊ីនប្រអប់លេខបានមកពេញចិត្តពុកម៉ែបងប្អូនណាសាក់ហើយស្រឡាញ់ពេញចិត្តតម្លៃជជែកគ្នាបានពុកម៉ែបងប្អូនបើសិនជាពុកម៉ែបងប្អូនសាក់ហើយអត់ស្រឡាញ់អត់ពេញចិត្តទេអត់ទិញក៏អត់ជាបញ្ហាដែរសម្រាប់ឃ្លាំងលក់រថយន្ត TC នឹងខ្ញុំនេះហើយពុកម៉ែបងប្អូនចាំមើលខ្ញុំឲ្យប្លុកម៉ាស៊ីនជូនពុកម៉ែបងប្អូនមើលនិយាយរួមពុកម៉ែបងប្អូនឡាននៅក្នុងក្រាស់នេះខ្ញុំខ្ញុំកាត់មកតឡានថ្មីថ្មីទេអញ្ចឹងខ្ញុំលាងទឹកតែខ្លួនឯងណាពុកម៉ែបងប្អូនណាបាញ់ទឹកសាប៊ូលាងខ្លួនឯងពុកម៉ែបងប្អូនកំប៉ុងទឹកសាគូរបស់គេគឺពណ៌លឿងណាពី022ទៅទឹករបស់គេគឺពណ៌លឿងវិញហើយក្លុកក្លៀតអីរឹងតែម្ដងពុកម៉ែបងប្អូនណាតានីម៉ាស៊ីនប្រអប់លេខជូនពុកម៉ែបងប្អូនយើងរយៈពេល3ខែពេញ